សូមជម្រាបសួរបងប្អូនពីចម្ងាយចា៎ថ្ងៃនេះខ្ញុំបានធ្វើដំណើរទៅលោកពូសេតដែលគាត់ជាអ្នកចាក់មីក្រូនៅក្នុងភូមិចា៎លោកពូហ្នឹងគាត់ចាក់មីក្រូនៅក្នុងភូមិខ្ញុំហ្នឹងហើយថ្ងៃនេះមានអ្នកមីងគាត់មានសទ្ធាជាមួយប្អូនប្រុសពីការដែលខ្ញុំធ្វើវីដេអូកាលពីថ្ងៃមុនហ្នឹងគាត់ចង់បានមីក្រូហើយអញ្ចឹងអ្នកមីងគាត់ឃើញហើយគាត់អនុញ្ញាតគាត់មានសទ្ធាគាត់ចង់ឲ្យខ្ញុំហ្នឹងទៅសួរតម្លៃថាមីក្រូហ្នឹងប្រមាណឲ្យប្រកបអញ្ចឹងហ៎ចាហើយអញ្ចឹងខ្ញុំធ្វើដំណើរនេះតើលោកពូសេតនៅក្នុងភូមិខ្ញុំបងប្អូននេះគឺជាទិដ្ឋភាពនៅតាមដងផ្លូវនៅក្នុងភូមិខ្ញុំចាហើយអញ្ចឹងលោកពូសេតនោះមិនសមមិញគាត់បានចាក់មីក្រូប៉ុនគេដែរប៉ុនសពហើយអញ្ចឹងថ្ងៃនេះបែបជាគាត់នៅផ្ទះហើយអីតាមខ្ញុំគិតជួបជួបខ្ញុំអត់ដឹងទេបងប្អូនចាដោយសារមីក្រូនៅក្នុងភូមិខ្ញុំហ្នឹងឃើញថាស្ងាត់ហើយចាហើយបងប្អូនចាំទស្សនាមួយខ្ញុំទាំងអស់គ្នាថាខ្ញុំទៅរកគាត់នេះតើជួបឬមិនជួបយ៉ាងណានៅពេលបន្តិចទៀតបងប្អូនចាដោយសារខ្ញុំអត់ដែរមានលេខទូរស័ព្ទលោកពូសេតនឹងទេចាហើយនេះមេឃភ្លៀងនៅតាមដងផ្លូវឃើញថាមានសភាពខៀវបៃតងស្រស់ខ្ចីបងប្អូនចាមានទឹកដក់តាមផ្លូវផងចាតាមភូមិអីមានឲ្យដើមដូងស្អាតមែនទែនចាហើយមេឃភ្លៀងចេះទៅស្រួលដែរបងប្អូនវាអត់ហុយដីទៅលើឲ្យប្រជាជនបងប្អូនយើងដែលគាត់រស់នៅផ្ទះអែបអែបផ្លូវហ្នឹងបើសិនជាខែប្រាំងវិញជិះទៅគឺហុយទលោមតាមផ្លូវឲ្យដីក្រហមអញ្ចឹងចាហើយគាត់ថាពេលខ្លះចុះទៅតាមផ្លូវលំអីហ្នឹងទៅពិបាកធ្វើដំណើរដែរបងប្អូនតែបើថាតាមផ្លូវក្នុងភូមិចាអត់មានអីទេអត់មានជាបញ្ហាជាប់ផងអីទេចាគាត់ថាមានទឹកដក់តាមផ្លូវតិចតួចអញ្ចឹងទៅហើយនោះមានអើយបងស្រីបាទជាគាត់លក់ត្រីតាមភូមិចាដាក់កដងមានកដងមានកឆេលក់ត្រីហើយតែគាត់នោះនៅខាងមុខមានមនុស្សដើរខ្មៅខ្មៅនៅខាងមុខនោះដល់ផត់មុខនឹងតិចឲ្យបត់ស្ដាំទៅបងប្អូនចាដល់តែលោកពូសេដែរអូតាក់ដកតាមផ្លូវល្អហើយខ្ញុំអែបឡាននៅខាងស្ដាំនេះសិនបាយទៅញោអែបធនីតិចសិនចុះគាត់គិនឃើញថាអើយគាត់មានការរៀបចំទៅវត្តផងខ្ញុំអែបឡានធនីតិចសិនខ្ញុំអត់អីមកផ្លែទេលោកកូនជប់ឡានទាំងនឹងសិនណាដូចសាររដូវនេះរដូវខ្ញុំបងប្អូនអញ្ចឹងហីគាត់រៀបចំតែងខ្លួនទៅវត្តចាចង់ទៅសិនអូគាត់តែងខ្លួនបានស្អាតស្អាតណាជិបសួរលោកយាយអ៊ំបងទាំងអស់គ្នាខាងណានោះហើយខ្ញុំមើលលោកពូសេតហើយលោកពូសេតគាត់នៅផ្ទះអត់នោះនៅផ្ទះហ៎គាត់នៅលើផ្ទះហ្នឹងហ៎អូខ្ញុំហៅគាត់ចុះមកពូអីពូពូអើយពូពូទៅណាបាត់ហើយមួយជំរាបសួរអូនៅរឿងនេះណោះអើអីចំទៅវត្តទេនេះទៅវត្តទៅវត្តណាវិញវត្តទូធាត្បូងហ្នឹងទៅខាងវត្តទូធាត្បូងហើយរៀបចំថ្ងៃនេះត្រូវបិណ្ឌមួយវិញវិញមួយអូ2ត្រូវជិះវិញណានេះវិញ2សំវិញមួយហ្នឹងវិញ2អូអញ្ចឹងខ្ញុំជួបពូសិនកុំឲ្យខាតពេលដោយសារឥឡូវម៉ោងត្រូវទៅវត្តកុំឲ្យខាតអីបងខ្ញុំជួបឲ្យពូសិនចាហើយចាខ្ញុំមកធ្វើដំណើរមកលពូចង់ដឹងការងារដោយថាអ្នកមីងគាត់ឲ្យមានការពឹងពាក់ឲ្យខ្ញុំហ្នឹងមកសួរគាត់ថាមីក្រូមួយតម្លៃប្រមាណអីចឹងទៅចា៎បងមួយសុំឡើងទេបងណាមកជួយសួរទាំងអស់គ្នាបាទទៅវត្តបាទ
ពុះមួយជំរាបសួរហើយពុះមេក្រូនៅពុះធ្លាប់ទិញដេមួយមិនដែរពុះមួយបើរៀបយើងរៀបតែ700យោអូចូល700យោអានឹងមេក្រូមានតាមធ្វើវាឬមួយក៏យ៉ាងណាដែរពុះអានឹងវាមានតាមនេះទៅបើយើងរៀបវានិយាយរួមយើងរៀបអាហ្នឹងវាអំភ្លីមួយ70ម៉ឺនហើយពូទៅទិញដល់ណាវិញពូខាងជនីខាងអើក៏ទៅខាងអូរឹងអើវិញអើហើយគេមានអើម៉ូតឈ្មោះវាគឺអីគេមីក្រូពូនេះពូមើលហ្នឹងមីក្រូពូមីក្រូពូចាក់ប្រចាំថ្ងៃរហូតដងមានប្រមាណដែរនេះ2គ្រឿងមានទៅដល់2គ្រឿងហើយតាំងសរុបតាំងអស់ទៅឲ្យគេរៀបទៅទៅដល់តា700ផង700ពូឲ្យគេរៀបអស់700ចឹងហ្មងរៀប700ប្រហែលជាម្បាក់លបលប700ហើយហើយយើងនៅតាំង SM តាំងខ្សែលេខកើតអីក្បិចកបុកវិញកបុកវាចូលប៉ុណ្ណឹងហើយបើក្មួយប្រុសដែរសួរនៅក្នុងវីដេអូគាត់ថាផែជា600ដែលគាត់ថាប្រាប់ខ្លួនគេ6គេផ្សេងខ្ញុំរៀបអំភ្លីខ្ញុំអំភ្លីរៀបតម្លើងវាត្រូវថ្លៃបន្តិចហើយយើងកំងគេប៉ុន្តែវាច្បាស់មែនលោកពូអើបើកទៅនឹងដឹងហើយក៏យើងស្ដាប់អរដងវាដែរតែល្អល្អអីខ្ញុំស្ដាប់នៅក្នុងភូមិលោកពូទៅទៅក្រើមហ្មងកុំឲ្យមានសភាពងឹតអញ្ចឹងពូចាសុខសบายសុខសบายទេអញ្ចឹងទៅដល់តែ700លោកពូណា700ឥឡូវវាមានទាអំភ្លីមួយបើនិយាយរួមទៅរៀបវាចូលល្បាក់វាយចូល7800បើយើងតម្លើងខ្លួនយើងតម្លើងស៊ីសងខ្លាំងល្អឲ្យវាលលូនអញ្ចឹងទៅបាទហើយយើងពេលយើងទិញហ្នឹងគេតម្លើងឲ្យយើងបានក៏អីអឺគេធ្វើឲ្យយើងបានមកល្អតាប៉ុន្តែយើងតម្លើងប៉ុន្តែតោះហានថ្លៃបើយើងចង់យកអាថោកក៏មានដែរបើគ្រាន់តែយកមកបើកវាមិនដូចចិត្តអញ្ចឹងបាទបើអត់ដូចចិត្តពូចាក់រាល់ថ្ងៃខ្ញុំស្ដាប់ទៅលឺថាឃើញច្បាស់នៅក្នុងភូមិបនសពតែម្សងមិញនេះលឺមកដល់កន្លែងខ្ញុំនេះច្បាស់ច្បាស់នឹងមីក្រូពូវិញមែននងហើយនងហើយពីរគ្រឿងសាមញ្ញមកពីប្រទេសណាដែរមីក្រូហ្នឹងពូនៅខ្មែរយើងនឹងទៅនៅកងនៅខាងអូរឹងអៅហ្នឹងតានៅខាងអូរឹងអៅអឺប៉ាន់មីជាងបើស្រុកកណាត់គាត់នៅខាងទលាប៉ាន់គាត់មកជួលផ្ទះគេនៅធ្វើរៀបនៅកងជ័យឯនៅខាងអូរឹងអៅអញ្ចឹងណាបាទប៉ិនឥឡូវគាត់នោះប្រងទៅនៅដល់ខាងស្ទឹងហៀងហើយតែនៅធ្វើនងហើយឥឡូវអញ្ចឹងដែល7ទៅ800ហ្នឹងវាមានស្អីខ្លះមកជំនួសមើលនិយាយរួមទៅវាយើងទិញកប៉ៃកប៉ុកយើងថាឲ្យមេជាងនេះរៀបតែអំភ្លីមួយមុខទៅបាទហើយជូនការទៅទៅទិញឆាងមួយមុខទៅអេអឹមហ្នឹងមួយមុខទៅហើយខ្សែទៅកប៉ៃកប៉ុកដូចអីទិញទួចលេចកើតអាគុយលេចអីទៅវាអស់ល្បាក់នោះហើយអូត្រូវការអាគុយទៀតហើយបាទអាគុយយើងមិនអាចយកទៅប្រើបានទេខ្ញុំប្រើសិតប្រើអាគុយខ្ញុំទាំងអស់ការពារតាភ្លើងដាច់យើងបានអាគុយនៅតែតាតានៅនិយាយលឺរហូតបាទបាទនោះហើយអាគុយឡានយើងហ្នឹងឬក៏យ៉ាងបាទបាទអាគុយតាក់ប្រើតាអាគុយតាក់តែមានប្រើអាគុយស្ងួតទេបាទបាទអញ្ចឹងទាំងអាគុយប្រើត្រូវការប្រមាណអាគុយនឹងត្រូវអាគុយប្រើតែមួយតែមួយហ៎បាទដល់ពេលយប់តើយើងបញ្ចូលអង្គទ័រទៅទៀតទៅពេលបើសិនជានៅក្នុងបននឹងគាត់មានភ្លើងលោកពូអាចប្រើភ្លើងឲ្យក្នុងអត់ទេនៅតែប្រើអាគុយនៅតែប្រើចាប់អាគុយទីថាតើតើចប់កម្មវិធីគេឲ្យបាត់ម៉ោង8បាត់ហ្នឹងគឺយើងយកអង្គទ័រស្រាក់អាគុយហើយស្រាក់ឲ្យវាកាន់ចូលភ្លើងទៀតណាភ្លើងវិញបាទឲ្យចូលភ្លើងផឹកឡើងយើងចាប់ដើមចាក់ទៀតទៅទៀតហើយបើយើងបើថាតរកុចអត់មានអង្គម៉ូទ័រអាគុយយើងថ្មីអាចមកយប់មួយថ្ងៃអាចគ្រាន់បាទបាទបើអាគុយយើងរៀងចាស់ត្រូវយើងប្រយ័ត្នខ្លាចគីឡូអស់ភ្លើងអស់អីខកដំណើរការគេដូចថាពេលវេលាកម្មវិធីគេកុំឲ្យល្អអួលលពូសំតើលពូមានឈ្មោះអីដែរលពូខ្ញុំឈ្មោះសេតលពូសេតហើយលពូមានអាយុប៉ុន្មានហើយលពូ52លពូ52ឯងប៉ុន្តែមេក្រូលពូរាល់ថ្ងៃប្រចាំខ្លួនហ្នឹងមានប៉ុន្មានដែរលពូ2គ្រឿងមាន2គ្រឿងហើយអញ្ចឹងឯងលពូ2គ្រឿងអញ្ចឹងពេលលពូចាក់អត់តាន់អញ្ចឹងធ្វើម៉េចវិញបើលពូមានតែម្នាក់ឯងម្នាក់ឯងខ្ញុំជួលគេដាក់ក្នុងមួយថ្ងៃក្នុងមួយថ្ងៃបើឆ្ងាយជួលគេដាក់មួយជួលគេដាក់ហ្នឹងឯងគាត់បានប្រាក់ចំណូលពីលពូទៅមួយថ្ងៃប៉ុន្មានវិញដែរបើនិយាយរួមទៅខ្ញុំ
ឲ្យ គេ ចាក់ ដោយ ថា ក្មួយ រ៉ែន អី ចឹង ឲ្យ រ៉ែន ចាក់ ជូន កា ថា ឲ្យ វា មក យប់ អី ទៅ វា មក យប់ ថ្ងៃ ហ្នឹង ឲ្យ វា 40,000 ទៅ បាទ អា ហ្នឹង វា រាប់ អាន គ្នា ឯង ណា ចា ហើយ ស្មើ នឹង 10 ដុល្លារ 40,000 អញ្ចឹង អើយ បើ សិន ជា ទទួល កម្រៃ ក្នុង ភូមិ ក្នុង មួយ រោង ហ្នឹង បាន ប្រមាណ ដែរ មីក្រូ លពូ មួយ រោង 10,000 មក រោង បាន 2-10,000 កំណត់ ម៉ោង ឬ មួយ ក៏ កំណត់ មក ចប់ អត់ ទេ មក ចប់ មក យប់ ថ្ងៃ មក ចប់ បាន 12,000 ដែរ នោះ 12,000 ហើយ អញ្ចឹង លពូ រើ ចំណូល ក្នុង មួយខែ ប៉ុន្តែ ដូច ជា បើ តាម ខ្ញុំ ស្ដាប់ មក ដូច មិន ទៀង ដោយ សារ ខាង គេ ជួយ អត់ ទៀង វា ទោះ កម្មវិធី ដូច ថា មាន គេ ដូច ថា រវល់ ច្រើន អញ្ចឹង យើង បាន ច្រើន ដែរ បាទ ជូន កាល មក ភាសា បាន ហ្មង បាទ តោះ គេ រវល់ ច្រើន មិន យើង បាន ច្រើន ដែរ បាទ គេ អត់ រវល់ យើង នៅ ផ្ទះ ហ្នឹង បាទ នៅ ផ្ទះ បាទ ធ្វើ ការ ងារ យើង ដើរ ទៅ ស៊ី ឈ្នួល គេ ទៅ បាទ ហ្នឹង ហើយ អញ្ចឹង អញ្ចឹង លពូ ទៅ នេះ ភាគ ច្រើន ទៅ ក្នុង កម្មវិធី អី ខ្លះ ភាគ ច្រើន ដែរ កម្មវិធី យើង បន ទៅ ការ ទៅ វា មាន ប៉ុណ្ណឹង អូ ពេល គេ ធ្វើ ការ យើង បាទ បាទ ការ គេ សិន ថា បើ ការ កូន គេ អា ខ្លះ គេ ដឹង វា ក្រោយ ខ្ញុំ គេ កក់ គេ និយាយ តាំង ពី មុន អូ បាទ ប្រហែល ខែ មុន នោះ វា អញ្ចឹង គេ ខ្លាច គេ លោម មីក្រូ ខ្ញុំ ជាប់ គេ អញ្ចឹង បាទ បាទ ហើយ ស្រុក ភូមិ ហ្នឹង មីក្រូ គេ មក មាន ដែរ ប៉ុន គេ មិន ជួល ចាក់ វា មិន កើត កើត បាទ បាទ អញ្ចឹង ទោះ តែ យើង យក ឲ្យ មាន គុណភាព ល្អ ឆ្លៃ គុណភាព បាទ ថ្លៃ ប៉ុន វា ល្អ កុំ ឲ្យ មាន ងាយ ងង បាទ លោក ពូ ធ្លាប់ ប្រើ មេតូ អូ មេក្រូ ឬ ងាយ ងង កង់ អី ដែរ ធ្លាប់ មាន ដែរ អ ហ៎ កង់ ពី មុន មក ពី ដើម មក យើង ចាក់ វា មាន កង់ ដែរ យើង រៀប អត់ ល្អ ជូន ការ វា ឆ្លង ក្បាល ទៅ ឆ្លង ដុយ យ៉ាង ទៅ វាអាលុងក្បាលដុយអាលុងអីអញ្ចឹងទៅណាបាទហើយក្បាលហើយអត់ល្អវិញការពុះរៀបដំបងពុះរើស៊ីដំបងពុះរៀបតម្លៃប៉ុន្មានដែរលពូអាស៊ីដំបងនោះកាលនោះរៀបអស់តាល្បាក់ប្រហែល500អីទេ4-500កាលមកជំនាន់នោះវាដូចរបស់វានៅថោកបាទនោះហើយឥឡូវវារបស់ថ្លៃស្អីក៏ថ្លៃដែរឥឡូវមិនបាច់សំបីអីតែខ្សែក៏មួយម៉ែត្រក៏ជិតដល់2000ដែរ2000បាទបាទហើយដល់អញ្ចឹងយើងមិនទៀតថ្លៃគឺវាបង្កើតហើយអញ្ចឹងតម្លៃពូបច្ចៈមិញហ្នឹងតម្លៃ700ហ្នឹងគឺត្រូវតែបានប្រើ700បានបាទបានស្អាតហ្មង700ហ្នឹងហើយមួយទៀតលពូក្មួយឆ្ងល់ដែរធម្មតាលពូយកទៅប៉ុនម្ដងលពូប្រើជាដែកសើតបន្តគ្នាឬមួយក៏ប្រើជាអាស័យឬមួយក៏យ៉ាងណាដែកមិននេះនេះសើតដែកនេះសើតដែកភូមិទៀតលពូទៀតឲ្យក្មួយមើលទីមើលលពូអូនេះដាក់មីក្រូឲ្យចូលមីក្រូឡើងលើហ្នឹងបាទចាក់មីក្រូឡើងលើនេះដែកគេមានដែកនឹងឲ្យដែរឬមួយក៏យ៉ាងណាលោកពូអត់ទេដែកនឹងយើងទិញខ្លួនឯងតើក្រៅទៀតណាបាទបាទធ្វើក្រៅអានេះវាដែក3កង់អាហ្នឹងយើងដាក់3កង់យើងតាមដូចថាមានកន្លែងណាត្រូវខ្សែភ្លើងក្រោមខ្សែភ្លើងយើងដាក់ទៀបទៅអូអាកន្លែងណារៀងផុតខ្សែភ្លើងយើងដាក់ឲ្យខ្ពស់ទៅនេះបាទបាទបាទមកកង់ទៀតអូមែនខ្លីៗផងបាទចុះអត់ប្រហែលដែរដែកប៉ុណ្្នឹងយើងធ្វើដែកហ្នឹងកាលខ្ញុំទិញវាជួយជីផ្លិចហើយដល់មកកង់ប្រហែលនេះខ្ញុំគិតម៉ែត្របាទយើងវាយគិតស្មានទៅប៉ុន្តែ700អត់បោកមួយដែកហ្នឹងឯងលពូអត់ទេអត់ទេអូតាមីក្រូមកវិញនិយាយរួមអាគុយមីក្រូខ្សែគ្រឿងឲ្យមកចប់មកកាផ្លេវាមើលនិយាយរួមតែមកកាផ្លេវាទាំងអស់អមគឺដែកនេះយើងវាយស្មានផែខ្ទង់ប្រហែលបើនិយាយបាទប្រហែលល្បាក់ប៉ុណ្ណឹងមកដើមប្រហែលជា7-8ម៉ឺននេះយើងនិយាយថាវាផ្លិចហើយកាលនោះខ្ញុំទិញគេកំងគេដែកក្នុងមួយដើមយើងកាត់យកទីហោះថាយក2ម៉ែត្របាទឬក៏3ម៉ែត្រអញ្ចឹងកាត់យកមកថាមួយកង់3ម៉ែត្រមួយកង់3ម៉ែត្រឲ្យខ្ញុំហើយយើងយកមកសំណុកវាស្ទើកបញ្ចូលក្នុងមេវាតែមួយនឹងមកម្ងឲ្យវាខ្លីស្រួលយើងលីបាទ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 ពេលយើងទៅចងជិចងដល់ដើមឈើចងដើមឈើទៅហើយយើងដាក់មានអីយើងមូលតែខ្ចៅហ្នឹងឲ្យខ្ញុំពីដំបងផងរអាមូលខ្ចៅវិលហ្មងយើងផ្សារក្បាលខ្ចៅនៅហ្នឹងណាផងវិលបានដល់កាលណាយើងយកប្រលប់ខ្លាចកលោចោលវាលួចប្រវល់រួចចាញ់ដែរវាយកគូតយើងបាត់តែដល់អញ្ចឹងខ្ញុំមូលខ្ចៅក្បាលសម្លាប់យកហ្មងចង់ចិត្តធំពិបាកបាទនេះយើងបាទហ្នឹងវាយើងធ្វើអញ្ចឹងទៅកងនឹងធីងចឹងទៅបាទដាក់ក្បាលខ្ចៅមូលបាទមូលយកមកបតបតចឹងទៅបាទបតបតបតទៅយកយើងសើកអាហ្នឹងកលាក់ជីកលាក់កលាក់មកទៀតមកសើកចឹងទៅវាចាញ់វែងហើយចឹងទៅហើយយើងចាប់មកកងមកកងឡើងទៅបាទបាទចាប់មកកងមកកងទៅវាបើនិយាយរួមទៅដែកនឹងវាចំនួនជា7ម៉ែត្រហើយ7ម៉ែ
បាទ7ម៉ាត់យើងអាចចាក់មកផុតមកដបោផ្ទះគេមើលមើលវាផុតដែរបាទវាលឺជះបានឆ្ងាយហើយវាអត់នៅខ្ទើនៅហ្នឹងបាទនេះយើងគិតតម្លៃថាយកឲ្យទៅធ្វើខ្ទង់ថាវាយថា30ទៅ50ដុល្លារចុះណាចន្លោះប៉ុណ្្នឹងបើថាដែកហ្នឹងដល់ទេបងវាដែកយើងទិញមកនេះដែរវាគ្រាន់តែថាទិញកណាត់កណាត់ជាងមិនវាមិនសូវអស់ប្រមាណដែរទេពូបើតាមមីក្រូដែលពូធ្លាប់ប្រើផែប្រើមួយផែជាបានរយៈពេលប្រមាណឆ្នាំដែរមីក្រូណាលោកពូមីក្រូបើនិយាយរួមខ្ញុំគ្រាន់តែអំភ្លីថ្ងៃមុនវាចាក់យកទៅគ្រាន់តែឲ្យគេធ្វើប្រហែលចូលលវត្តជា6ឆ្នាំបានវាធ្វើຕົកអូបានជួយនោះហើយបាន6ឆ្នាំ6ឆ្នាំរយៈ6ឆ្នាំ7ឆ្នាំហ្នឹងបាន6ឆ្នាំ7ឆ្នាំដែរនោះហើយបាន7ឆ្នាំបានយើងទៅឲ្យគេមើលជាងគេមើលសារថ្មីទៀតខ្លាចកលោវាខូចដុំខូចអីចឹងណាអូមើលតាមក្បួនលោកពូនិយាយនេះបើសិនជាយើងរើក្នុងមួយខែបើបាន10រងក៏ចូល1លានដែរអញ្ចឹងណាបើ10រងបានក្រែលដែរវាប៉ណ្ណាគ្រាន់ថាវាមិនសល់ទេយើងបានមួយថ្ងៃអញ្ចឹងទៅចាក់មួយថ្ងៃស៊ីមួយថ្ងៃនឹងអស់ទៅវាដែរថាឲ្យសល់វាមិនសល់ទេយើងបែងចែកទៅនេះតិចនោះតិចលោកពូបានមួយរងបាន100,000មានដែរលោកពូហ្នឹងហើយ100,000ក៏បានដែរវាជូនកាលបើទៅភូមិគេទៅយើងបាន3-10,000អីអញ្ចឹងទៅបើទៅឆ្ងាយលោកពូណាអឺបើនៅក្នុងភូមិយើងភិកច្រើនបាន100,000អញ្ចឹងលោកពូប៉ុនភិកច្រើនវាបាន20-10ដែរវាព្រោះអីនឹកឃើញយើងចូលប៉ុនគេវិញទៅវិញខ្លះណាចាយើងចូលប៉ុនចូលអីទៅយកបាន20-10,000ហើយមួយទៀតចែលោកពូបើសិនជាក្មួយចង់រើលោកពូពឹងពាក់លោកពូនេះថាចង់រើលោកពូបើសិនជាមានដូចថាអ្នកមីងគាត់បានឃើញវីដេអូក្មួយហើយគាត់មានសទ្ធាជួយមែនហ្នឹងហើយអញ្ចឹងហើយលោកពូអាចឲ្យជូនក្មួយទៅទិញកន្លែងមីក្រូហ្នឹងបានទេទិញបានជូនបានតាជូនយកតាធ្វើបានអូជូនដូចថាហ្នឹងហើយឲ្យគេយើងកំងទីហៅថាជូនអ្នកឯងទៅឲ្យកំងឲ្យគេរៀបឲ្យហ្មងអញ្ចឹងរៀបឲ្យនឹងបានភ្លាមរួមមកយកយ៉ាងណាដែរអានឹងបើនិយាយរួមទៅលវាក់ជា3ថ្ងៃបានបានព្រោះអីរៀបនឹងយូរណាស់អំភ្លីមួយគ្រាន់តែអំភ្លីខ្ញុំគ្រាន់តែទៅវាដូចថាវាខ្លោចដុំវាខ្សោយអញ្ចឹងយើងគ្រាន់តែទៅឈូសសារថ្មីវាចូលនេះឲ្យចូល2ថ្ងៃបានបានណាអូចូលទៅ2ថ្ងៃហើយ2ថ្ងៃនៅរៀបងាយយូរអាគ្រឿងឧបករណ៍តែពូចេះមើលគ្រឿងល្អមិនល្អដែរមេជាងវាជាងគេអត់មានទេគេទុកចិត្តលើយើងហើយគេថាបើថាឲ្យតែយើងហ៊ានថ្លៃគឺថាល្អល្អហើយអញ្ចឹងហ្នឹងហើយយើងមានថាបើយើងមានហ៊ានថ្លៃទេគេរៀបអាអនឲ្យសំរុំឲ្យសំរុំឲ្យហើយអញ្ចឹងអាថ្លៃបំផុតហ្នឹងវាមើលពូនិយាយតាមធ្វើឲ្យអ្នកមីងគាត់បានដឹងផងឲ្យអ្នកមីងបានដឹងថាអាភូថ្លៃប្រមាណអាថ្លៃវាមានបើមីក្រូមានអារៀងអនហ្នឹង500ចាអនផុត500ឡើងហើយបើរៀងល្អទៅ800មានណោះមានអា1000ក៏មានដែរអានឹងរៀបតាមដុំវាឡើងឲ្យល្អហ្មងអញ្ចឹងទៀតបាទមានហើយអញ្ចឹងបានថាថ្ងៃហ្នឹងបើថាយើងមាន800មកធុនល្មមបាន800ប្រហែលមីក្រូខ្ញុំហ្នឹងអូបាទ800 700អីហ្នឹងពូអាប្រើថ្ងៃខ្ញុំលើលួយលួយហ្នឹងហើយហ្នឹងវាបើនិយាយរួមខ្ញុំរៀបតាំងពីមុនមកវាតាំងសវកចាស់ទេវារៀងធូរថ្លៃទេវានៅលវាក់អស់700អូហ្នឹងហើយបលហើយប៉ាន់គាត់ថាយើងខូចទៅទីអស់ថាដឹងគ្រឿងអំភ្លីអញខ្សោយហើយអញ្ចឹងអញឈូសចោលដល់អញ្ចឹងវានៅគ្រឿងប្រឡាស់អានៅវិចាស់ខ្លះហ្នឹងគេប្រហែលអស់បន្តិចទូចដែរទៀតអញ្ចឹងទៀតបាទវាដូចថាយើងដុំគ្រាន់តែខ្ញុំថ្ងៃមុនផ្លាស់តែដុំហ្នឹងអស់300,000អត់ថ្ងៃនោះបាទថ្ងៃនោះបើនិយាយសរុបទៅអញ្ចឹងទុកឲ្យអ្នកមីងគាត់សម្រាប់ហើយដូចថាគាត់បានឃើញវីដេអូក្មួយហើយដែលអ្នកមីងឲ្យមកសួរលោកពូហ្នឹងឥឡូវក្មួយដូចថាបានមកជួបលោកពូហើយនិយាយពីរឿងតម្លៃលោកពូក៏បានបញ្ជាក់មានអា500 600 700 800អាប្រហែលទៀតលោកពូបាទបាទមានដល់1000ទៀតអានោះប៉ុណ្ណោះរបស់គេល្អល្អទំនើបទំនើបបើនិយាយរួមទៅបាទប៉ុន្តែកន្លែងគេធំហ្មងឃ្លាំងគេពូហ្នឹងមិនឃ្លាំងទេគាត់ដូចថាផ្ទះទៀមដែរជួលគេធ្វើអញ្ចឹងប៉ុន្តែគាត់ថាអាចគ្រឿងប្រឡាស់គាត់ទិញពីខាងគេបោះមួយដុំធំធំយកទៅរៀបខ្លួនឯងហ្មងអញ្ចឹងទៀតបាទបាទបាទហើយអញ្ចឹងខ្ញុំបានដឹងហើយខ្ញុំក៏អរគុណលោកពូដែរដែលបានជួយបំភ្លឺក្មួយបានក្បោះក្បាយអញ្ចឹងណាបាទបាទហើយអញ្ចឹងក្មួយក៏មិនទាន់ដឹងថាយ៉ាងណាយ៉ាងណាដែរអញ្ចឹងសម្រាប់ទៅលើអ្នកមីងគាត់មានដូចថា
ការសម្រេចអីនៅលើនៅលើខាងគាត់វិញថានេះគាត់ខ្ញុំបានមកសួរតម្លៃថាប្រមាណឲ្យគាត់ដឹងឲ្យប្រកបទៅសំណុកគាត់ឲ្យចាត់ចែងថាយ៉ាងណាយ៉ាងណាបាទបាទគាត់មានយោបល់ថាយ៉ាងណាទុកឲ្យអ្នកមីងអ្នកមានយោបល់វិញគួរបានតែមកសួរនំលពូបច្ចៈពីតម្លៃអញ្ចឹងលពូណាអញ្ចឹងលពូបានបច្ចៈគួយឲ្យបើសិនជាគួយចង់រើលពូជូនអីលពូអាចជូនគួយទៅបានណាបាទបាទបាទចាហើយបើថាខ្ញុំថ្ងៃមុនគេកំងគេថាគេនៅទូស្ចាក់ក៏គេកំងឲ្យហៀបមកមីក្រូឆាង2អំភ្លី1ប៉ុន្តែធ្វើមិនឲ្យលឺគេមកស្រាយមកមកបើនិយាយរួមមកមកសម្រាប់ហ្មងមកសម្រាប់វាទាំងអស់ហ្មងឆាង2នឹងបើន័យថាមីក្រូនឹង2ឆាក់ទេឆាង2ហ្នឹងហើយផ្ទុយយើងដាក់អាមិចបានប៉ុន្តែដឹងថាគេដាក់ឆាង2ស្គាល់ឲ្យប៉ុន្តែអំភ្លីតែមួយទេចាំទៀតបាទប្រើឆាង2អាមីក្រូអញ្ចឹងវាផ្ទុបនងហើយនងហើយតួអគូតគ្នាចាតួអគូតគ្នាអានឹងបានអានឹងតម្លៃប៉ុន្មានអានឹងតម្លៃបើនិយាយរួមទៅប៉ុន្តែគេនឹងគេហ៊ានឲ្យខ្ញុំ1000ថាពួកឯងទៅយកធ្វើបានអីបើថាយកខ្ញុំហ៊ានឲ្យ1000បានធ្វើឲ្យខ្ញុំផងអូនងហើយ1000ហ្នឹងប្រើបាន1000ប្រើបានទាំងអស់អត់មានអានឹងវាលឺខុសគ្នាមិនខ្លះពូគុណភាពមិនលឺខុសគ្នាអានេះវាថាគុណភាពយើងខ្ជិលបវលអីអញ្ចឹងទៅវាដូចថាលឺទាំងសាងខាងអញ្ចឹងទៅណាតែជើងតែត្បូងអញ្ចឹងទៅតន់ហើយដូចថាដាក់ទៅមិនបាញ់ចាប់ថាហ្នឹងហើយបវលខាងនេះបវលខាងនោះទេបាញ់ទេមិនបវលទេទីអត់ថាយើងចងអែបផ្លូវអញ្ចឹងវាថាបដ້ອຍផ្លូវទៅនឹងបដ້ອຍផ្លូវទាំងពីរនឹងទាំងអញ្ចឹងទៅអូមួយទៅហ្នឹងហើយដល់យើងមីក្រូមួយអានឹងវាមានតាមរៀបតាមពួកប្រភេទអាឡើងយើងរៀបបានចាក់តាមឆាងមួយទេណាចាបាទបើយើងឆាង2គេតម្លើងទាថ្លៃទៀតអញ្ចឹងព្រោះអីនងហើយវាខុសគ្នាអញ្ចឹងណាឆាង2ហ្នឹងគឺភ្ជាប់គ្នាអញ្ចឹងហ្មងបាទភ្ជាប់គ្នាជូនការស្រាញ់យើងណាយើងដាក់បកគោល2ក៏បានដែរប៉ុន្តែគ្រាន់តែដាក់ជោងអូមមួយគ្រងអញ្ចឹងទៅមួយខាងមួយខាងមួយក៏បានដែរពូថ្ងៃមានប្រើឆាង2ហ្នឹងដែរមានមានចុះអាហ្នឹងតរគេហិនថាជួលយើងគេថាឥឡូវដាក់ឆាង2ឲ្យខ្ញុំមកប៉ុន្តែអរិហិនហេតុថ្លៃតិចតួចខុសត្រូវតិចតួចយើងដាក់ឆាង2ឲ្យគេទៅបាទអំភ្លីយើងមើលថារៀបត្រូវយកទៅដាក់ទៅមួយដល់ទៅពេលយើងដាក់2វាគ្រាន់ទាញក្តៅតិចអំភ្លីក្តៅហើយអូនងហើយក្តៅអំភ្លីដល់មើលថាឆាង1វារត់ទៅមិនសិនវាក្នុងអំភ្លីនឹងវារត់តាមតណៅវាស្រួលត្រជាក់ធម្មតាយើងអត់មានប្រវាអញ្ចឹងព្រោះមកដល់2ទៅដល់តែត្រង់1000ណោះបាទត្រង់1000ព្រោះ1000បានព្រោះអីទៅវាហ្នឹងហើយព្រោះអីឆាងវាថ្លៃហ្នឹងហើយឆាងវាថ្លៃឆាងឥឡូវបើនិយាយរួមទៅវាមួយ100ហើយពួកអាចិញ្ចឆាងសេរីសាក្រៃហ្នឹងចាបាទប្រហែលល្បាក់ពីប៉ុណ្ណឹងហើយប៉ុន្តែខ្ញុំប្រើតែឆាងយូរប្រើប្រើតែឆាងពេញទេអត់មានប្រើអីទេឆាងពេញហ្នឹងគុណភាពមកពីក្រុមហ៊ុនណាគុណភាពនិយាយរួមទៅក្រុមហ៊ុនអើវាខ្ញុំអត់ទៅដឹងដែរគេយកមកលក់ហ្នឹងហើយណាមួយស៊ីសងយើងចុះពលួនទេអញ្ចឹងទៀតចុះពលួនតែលឺច្បាស់ល្អល្អឯងយើងស្ដាប់ខ្លួនយើងទៅហើយមិនមែនថាតាមរត់យើងទិញមកពីជាងមកពីកន្លែងផ្សារមកលក់យកមកយើងចាក់ហ្មងចាក់កាទេតើយើងមកសរេទៀតពលួនហ្នឹងអញ្ចឹងទៀតបាទតើយើងសរេទៀតសរេតើថាយើងស្ដាប់ហើយវាបោព្រៃហើយអាហ្នឹងយើងបានអូខេតែមកដងសរសេរខ្លួនឯងទៀតចេះសរសេរទៀតបាទសរសេរខ្លួនឯងទៀតមិនថាចេះតែចាក់ទេមិនយកមកទិញយកមកចាក់អេចាក់លឺដែរបើលឺវាកើតលឺទៅវាលឺវាបានបោព្រៃឆ្ងាយចាហ្នឹងហើយលឺទៅណាដែរមេក្រូលពូលឺច្បាស់ណាមិនសមមិញហ្នឹងហ្នឹងហើយហ្នឹងហើយអញ្ចឹងលពូចាក់បុនសមមិញបានប្រហែលដែរមកបានបើនិយាយរួមទៅអានេះវា2យប់ខ្ញុំទាយគេបាន24ម៉ឺនមែនចាក់ជាប់មែនចាក់អត់សម្រាប់មែនសមមិញសមថ្ងៃហើយនឹងជួលអារ៉េនទេខ្ញុំនៅចាក់ម្ដងលវាពូរ៉េនប៉ុនចាក់ចាក់ឯងចាក់ខ្ញុំសោះអត់មានសម្រាប់បាយអត់មានសម្រាប់ខ្ញុំប្រាប់វាថាអារ៉េនម៉ោងមិន10នឹងចិត្តមិន10នឹងគឺឲ្យបិទសិនឲ្យវាជាជាក់នោះអាគូតមីក្រូហងខ្ញុំអោយវាក្តៅអត់មានលឺបិទសោះនងវាយ៉ាងចង់អត់កើតទេខូចបើនងហើយដល់ពេលខ្ញុំខ្ញុំនៅចាក់នោះខ្ញុំមានពេលខ្ញុំហ្នឹងហើយបើចង់នងហើយពេលចាស់ដូចថាចាស់ចាស់គេពេលបាយហើយគេត្មន់ហើយគេត្រូវសម្រាកសម្រាកយើងត្រូវបាត់ចាពូគាត់បើដែរមិនសមមិញលេងឲ្យផ្ទប់គ្នាពីររោងនៅក្នុងភូមិរោងទៅខាងភូមិដងទៅវិញមករោងនងហើយឲ្យពូរ៉េនពូរ៉េនលេងមកស្រឡាញ់លេងបន្តឲ្យវាមកស្រឡាញ់ខ្ញុំបន្តឲ្យវាមកស្រឡាញ់នោះវិញឆេអត់ឡាញ់ក្តិតមីក្រូខ្ញុំមួយនោះឆែអានោះហ្នឹងអំភ្លីខ្ញុំយកទៅធ្វើនោះអស់30ម៉ឺននោះទៅបានយកទៅធ្វើរួចបានប្រហែលយកបានមួយថ្ងៃដូចមួយថ្ងៃយកថាយកទៅសកួរ
មានអីខ្ញុំទៅលើកអានោះរួចយាយនេះស្លាប់ទៀតត្រូវហ្មងអានឹងធ្វើរួចយកទៅចាក់ក្នុងបាទបានទៅបាទខ្លងខ្លងឯណាគេចាក់មីក្រូនគាត់អត់ចេះឈប់សោះហ្មងអត់ទេវាវិញនិយាយរួមទៅគោដៅយើងចាក់ដែរទាហោថាពីដំបងយើងត្រូវបើកឲ្យលឺឲ្យគេអ្នកឆ្ងាយវាដឹងដែរណាចានងឲ្យដល់ឡាពេលរួចអាចចំនួនមកមួយម៉ោងអីចឹងទៅយើងសមត់វាបន្តិចមកវិញមកចាសមត់មកដល់រយៈពេលដូចថាម៉ោងបន្តយើងផ្អាកទៅចាអញ្ចឹងបាទទៅបិទទៅបានមួយម៉ោងអីទៅចាំម៉ោង1សុំយើងចាក់ទៀតទៅចាងងាយហើយដល់មួយដល់វាស្រួលហើយវាត្រជាក់ក្បាលគូតមីក្រូយើងដែរចាអំភ្លីយើងក៏ត្រជាក់ដែរវាមានទឹកក្តៅទេពុះក្តៅឈើមិនឯងជន់ខ្លាជន់ឆ្មាពុះពុះណូណូណូហើយអញ្ចឹងឲ្យក្មួយបានឲ្យដឹងហើយពីរឿងតម្លៃថ្លៃធ្នូថ្លៃធ្នូហើយអញ្ចឹងដូចក្មួយបច្ចៈខាងដើមអញ្ចឹងមួយបានតែអើមកសួរលពូដើម្បីបញ្ជាក់ឲ្យអ្នកមីងហ្នឹងគាត់អស់ចម្ងល់ហើយគាត់បានសួរក្មួយដែរថាអាឌីណាអើយមួយប្រមាណឲ្យប្រកបសំណុកឲ្យអ្នកមីងគាត់គិតអញ្ចឹងណាឥឡូវពូបានរៀបរាប់កោះបាយហើយលពូណោះថាតម្លៃថ្លៃធ្នូប្រមាណអីអញ្ចឹងហើយអញ្ចឹងខ្ញុំមកសុបាយចិត្តមែនតើបានស្គាល់លពូហើយលពូក៏ល្អដែរមែនល្អដែរល្អហ្មងលពូតែថាស្គាល់គ្នាក្នុងក្នុងអើត្រូវហើយហើយស្គាល់តាំងពីតាហើយអត់ទៅចាក់ដល់វិញ្ញាណរត់កម្ពុជាមកហ្នឹងហើយអើទៅចាក់នឹងទៅដេកខែមិនដាច់សៀងគេវាយងាប់នោះអញធុំឆ្អាប់3យប់ងំស៊ីបាយបានហើយគិតមើលទៅជំនាន់នោះចាហើយស្គាល់ច្បាស់លពូហ្មងហើយអញ្ចឹងខ្ញុំក៏មានទំនុកចិត្តលើលពូដែរខ្ញុំថាតើមកទៅជួបលពូនៅផ្ទះដឹងលពូប្រាប់ហើយខ្ញុំព្រួយតែខ្ញុំខ្លាចតែលពូទៅតាមរោងបនហើយថ្ងៃហ្នឹងជាក់ស្ដែងខ្ញុំដឹងថាមីក្រូនឹងចប់ថ្ងៃហ្នឹងបានខ្ញុំមកសោះមិញខ្ញុំចង់មកតាំងពីម្សិលមិញតែដឹងថាលពូល្វល់ល្វល់ទីហោតាមកចាក់យប់មិញតើមើលគេឲ្យនៅចាក់តលម៉ោង7ចាគាត់ដូចថាម្ចាស់កម្មវិធីគាត់សុំច្បាប់ចាគាត់សុំថាម៉ោង7ចាំសេរីបាត់ប៉ុន្តែចិត្តខ្ញុំថាគាត់ណាបូជាភ្លាមពុកមិនឲ្យកុំឲ្យចឹងហ្នឹងហើយគាត់ណាបូជាទៅរួចដាក់លឿននេនគេបូជាគេដុតកជួយអីរួចខ្ញុំបាត់ហើយហើយទៅទទួលម្ចាស់កម្មវិធីគេថាទៅវោសេតឯងម៉ោង7ទៅចានងឲ្យដាក់នេះទៅដាក់ឲ្យចាក់ឲ្យស្ដាប់បន្តិចទៅក៏ឲ្យរៀងកំសត់បន្តិចទៅបានខ្ញុំដាក់ទៅតាមក្នុងពើគាត់តម៉ោង7មែនយប់មិញនងឲ្យដល់ពេលខ្ញុំលើដល់ពេលខ្ញុំធ្វើវីដេអូកាត់រត់ចូលកតុបចានងឲ្យម៉ោង7គាត់ក្នុងពើឲ្យខ្ញុំបើនិយាយរួមទៅវាពិបាកដែរយើងចាក់តិចពេកអ្នករែងឆ្ងាយមកស្រែកមុខម្ចាស់កម្មវិធីគេអញគ្មានលឺសើគ្មានលឺមីក្រូទេហើយដល់ពេលយើងចាក់រៀងខ្លាំងយើងយល់ថាអ្នកចិត្តនៅមុខឆាងហ្នឹងថាមើលទៅគាត់ស្ដាប់វាអត់បានទេខ្លងហើយបើណាអ្នកឆ្ងាយនោះអាប្រហែលមកប្រមាណគីឡូដីមកអត់លឺសើហើយអាណាទៅលឺបជ្រះខ្យល់ឲ្យបែឆាងទៅនោះបជ្រះខ្យល់ទុកក៏ស្អីក៏ស្រែកមិនលឺដែរចាបាទឥឡូវយើងវាយចំស្អីទេវាយតាមម្លែងតាក្បាលអេអឹមយើងឥឡូវទីហោះថាអេអឹមយើងបានចំនួនយើងប្រើតាមនេះអ៊ីនធឺណិតចាបាន100ម៉ែត្រហើយយើងឡើងខុសទី100ម៉ែត្រលឺអត់អត់លឺទេបាទហើយបើឡើងមកធំគេកំណត់តា100ម៉ែត្រ100ម៉ែត្រលឺដែរប៉ុនលឺរៀងដូចថាជាប់ផាត់ផោយផាត់ផោយហើយបើយើងមកយកដាក់តាធំ70ម៉ែត្ររឿងអីមិនច្បាស់វាអញ្ចឹងលពូអាចលើកមីក្រូលពូឲ្យក្មួយមើលតិចបានអើអើអើលពូទៅលើកមីក្រូលពូឲ្យក្មួយមើលតិចបានថាមីក្រូលពូឲ្យការដឹកអញ្ជូនអីវាមានសភាពគ្រឿងក្រៅអីច្រើនដែរលពូមិនទៅច្រើនបានចង់ខ្ញុំលើកឲ្យមើលចាហើយមេខោខ្ញុំអត់មានតំណែងដែរតើបាទអុយស្រាលដែរអញ្ចឹងមិនធួនអីប្រមាណដែរធួនបានដល់ពេលយើងលើកចងដាច់វាយល់ធ្ងន់យើងលើកអត់ចង់រួចទេគ្រឿងរបស់អំភ្លេងណូណូអំភ្លេងណូចាំមើលខ្ញុំដោយមើលអូតំណែងដែរមើលអូបងប្អូនហើយបងប្អូនខ្លះខ្ញុំជឿថាក្មេងសកលក្រៃគាត់អត់ស្គាល់មេខោទេបើក្មេងៗ4 5ឆ្នាំ10ឆ្នាំអីនេះមេក្រូចាក់រោងបុននេះតាំងពីជំនាន់ណាមកលពូបើនិយាយទៅតាំងពីនិយាយរួមខ្ញុំមកតាំងជាមួយបងខ្ញុំតាំងពីរដ្ឋកម្ពុជាមកនេះមកខ្ញុំមកនៅនឹងវាយូរឆ្នាំដែរហើយបើតាំងពីជំនាន់មុនកងឯងស្លាប់ទៀតចាងងឲ្យតាំងពីជំនាន់មិនទាន់មានម៉ូតូនិយាយរួមទៅ
ខ្ញុំបើកតាំងពីមិនតាន់មានម៉ូតូម៉េះចាឥឡូវពូមានម៉ូតូជិះហើយមានលមកទៀតហើយអានេះពូឆ្នៃដាក់ខ្លួនឯងកុំឲ្យវាកាត់របស់បាទបាទបាទអាហ្នឹងយើងដាក់ទៅយើងតែងដំបងអត់តាន់មានអាហ្នឹងឯងអត់មានទេអត់មានទេយកពាត់ចែកការពារអើយកុំឲ្យវាកាត់របស់កុំឲ្យកាត់ដាក់អញ្ចឹងទៅវាហាមមើលទៅឲ្យវារៀងស្អាតស្រស់ស្រាយបន្តិចបាទបាទចំណាប់ពូចែកកែឆ្នៃយើងយកមកដាក់តដាច់សុតមើលទៅវាដូចវាតងោលពេកចានេះទឹកកែមទៅស្អាតឯថាលើករូបរាងយើណាបាទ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 ហើយក្មួយតន់ឯនៅអំភ្លីនៅអំភ្លីអំភ្លីលពូជួយលើកអំភ្លីដាក់លើចតានេះឲ្យបងប្អូនគាត់បានឲ្យស្គាល់ផងបងចាថាគ្រឿងមេក្រូមានមកសំណុំបែបណាធ្វើប្រៃប្រើកើតចឹងលពូចាបាទត្រូវការមនុស្សជួយលើកដែរបើគាត់ជាជនពិការចឹងណាមើលត្រង់នេះអូនេះមេក្រូហ្វូននេះនងហើយចូលហ្វូនអានឹងក្បាលໃຫយចាមីក្រូហ្វូននេះមកឈុតវាអានេះប៉ណ្ណេះប៉ុន្មានដែរលពូអានងខ្ញុំទិញគេសាមុនអស់ហាក់ឡែង50រៀលជាងអូនេះអូមានប៉ណ្ណឹងលពូបាទប៉ណ្ណឹងប៉ណ្ណឹងឲ្យក្បាលខ្សែក្បាលໃຫយនងអាគុយអូលពូមានអាគុយមួយទៀតនងហើយឲ្យមានតែអានេះដោតសម្រាប់ដោតបានចាញ់បានលឺចាអានងតពីនេះមកលពូអាគុយប៉ណ្ណាដែរលពូលើកនេះអាគុយចាត់ពូអកុយធ្ងន់ណាលពូណាធ្ងន់អកុយយោអកុយចិត្តអញ្ចឹងមានសំណុំវាដល់តែមានអកុយមួយមានអកុយដុំអំភ្លីនេះមួយដុំនោះហើយហើយនឹងអាប្រដាប់អើយមីក្រូហ្វូនໃຫយចេះមួយហើយនឹងមានអីមួយបាទខ្សែទៀតបាទខ្សែសម្រាប់ໃຫយផ្សេងទៀតមានក្បាលខ្សែមួយសំណុំទៀតបាទបាទក្បាលខ្សែមួយទៀតអញ្ចឹងបានអស់ច្រើនអញ្ចឹងលពូបាទក្បាលខ្សែយើងតនៅខ្សែមិចបើថាភ្លេងទៀតនេះមានខ្សែមិចលេចកើតមកមកសើបទៀតនៅនៅអាក្បាលហ្នឹងមកមកសើបទៀតអាហ្នឹងណាក្បាលមិចមិចទៀតលពូនេះក្បាលមិចភ្លេងលេងភ្លេងកានោះលេចធ្លាក់នេះនេះនៅនៅអានឹងមកសេបរបស់គេទៀតនេះអានេះដាក់នៅគេបណ្ដាលដាក់ខ្ញុំប៉ុន្តែអានឹងសិតថាយើងទិញផ្សេងខ្លួនយើងទេណាអានឹងយើងទិញខ្លួនយើងទេនេះទិញខ្លួនយើងអត់បោកចូលតាម7ហើយទេអត់បោកទេបោកតែប៉ុណ្ណឹងទេអានេះបោកតែអានឹងទៀតចាទៅទៀតហ្នឹងចង់ទៅទៀតហើយគ្រាន់ប៉ុណ្ណានេះវាអីទេអានេះមកគ្របបើនិយាយរួមទៅមកគ្រប10000ទេអញ្ចឹងនងហើយវាខ្សែទៀតកាហ្វេកប៉ុកប៉ុណ្ណានឹងវាអស់ច្រើន10000ដែរនិយាយរួមទៅបើមកប្រើធនកដាកន្លែងបានចេះសួរពូវិញបើមកធនកដាយើងតាមលវ៉ាក់ដល់700បានហើយមែន600ទេណានងហើយ700អូអា600យកមកចាក់និយាយរួមទៅអូអាបោះពូនឹង700អញ្ចឹងហ៎បាទខ្ញុំ700ប៉ណ្ណេះខ្ញុំមកមកក្រោយឥឡូវតម្លើងគេទីអំភ្លីថ្លៃឥឡូវចូលលវ៉ាក់800ហើយអំភ្លីគេធ្វើថ្មីដេញក្រោយវារបស់គ្រឿងវាថ្លៃចាបាទចូល800ហើយការខ្ញុំរៀបនឹងវាចូល700ទេវាខុសត្រូវគ្នាអាសាហ្នឹងតើឡើងមក2 3ឆ្នាំគេដូចថាគ្រឿងបន្លាស់វាឡើងថ្លៃវាជាអត់ដេញទៅទៀតហើយជាងគេជាអត់ទៀតទៅទៀតហើយអញ្ចឹងអានិយាយរួមទៅរបស់ពូ700ចេះបងបាទបាទបាទរបស់ខ្ញុំហាក់700ទេចំនួន700ទេប៉ុណ្ណឹងហ៎បាទបាទអាទៀតបំផុតហ្នឹងមេក្រូទូចឹងហ្នឹងមែន500ប៉ុណ្ណឹងគ្នាហ្នឹងប៉ុណ្ណឹងគ្នាប៉ុនគ្រាន់តែគេរៀបត្រង់យើងចាក់មកកើតកើតអត់ដឹងទេអញ្ចឹងទៀតបាទវាចាក់កើតលឺដែរបើលឺវាមិនល្អអូបាទហើយរបស់ខ្ញុំបើថាយាយរួមទៅយើងចង់ចាក់ចង់ដើរចេញពីចង្ហាយពីមីក្រូដើរទៅធ្វើការងារអីមិនតិចតួចអីបានយើងអាចបដ ாய் បានចាអញ្ចឹងនងហើយអឺចាំមើលហើយតើ700ហ្នឹងគេប៉ុន្តែបើដឹងច្បាស់ថាគេត្រូវ700ប៉ុណ្ណឹងអាហ្នឹងក្មួយច្បាស់ដែរបាទបាទបាទនងហើយ700ថាឡើងថ្លៃអីមកទៀតអញ្ចឹងឡើងថ្លៃយើងអត់ដឹងទេព្រោះអីវាអញ្ចឹងឥឡូវហ្នឹងវាស្អីក៏វាថ្លៃដែរអញ្ចឹងទៀតចាំនរថ្លៃដែរប៉ុន្តែថ្ងៃមុនគេឲ្យកម្ងឲ្យខ្ញុំហ្នឹងវាអាធ្វើមកកម្ង800ហើយល្អហើយបានហើយប្រើបាន800បាទបាទបាទ800បានខ្ញុំមើលអញ្ចឹងបានខ្ញុំដឹងថា800ព្រោះអីខ្ញុំចៅជាងសល់មួយថ្ងៃហ្នឹងនេះឈូសមើលអំភ្លីខ្ញុំមកមួយទៀតនោះយកទៅឲ្យគេធ្វើឲ្យវាអស់គេឥឡូវខ្ញុំសួរគេគេថា800បានធ្វើអាចបានស៊ីអញ្ចឹងបើថាធ្វើ700ធ្វើអត់បានស៊ីទេឥឡូវវាពិបាកដែរយើងទិញទៅយើងមានក្បាលខ្សែនេះគេឲ្យក្បាលខ្សែនេះមួយទៀតនេះក្បាលខ្សែហ្នឹងអានេះវាចំនួន30ម៉ែត្រក្បាលខ្សែហ្នឹង30ម៉ែត្រហើយ
น้องไอ้จำนวน30ไม้ទៅពីឲ្យអានឹងអញ្ចឹងអញ្ចឹងមើលតរងហ្នឹងបើតាមស្ថានភាពពូបានមានប្រសាសន៍ហ្នឹងបាទជាត្រឹម700ឡើងឯណោះបានប្រើចាក់ពូបានធ្វើមកមកនេះហើយមកសំរុំបើនិយាយរួមមកសំរុំហ្មងអត់ឲ្យពិបាកឯងនោះហើយត្រឹម700ឡើងបានសំរុំបើតារៀងទៀបយ៉ាងហ្នឹងប្រើដែរវាមិនច្នាប់ហើយពូតាំងពីចេះចាក់មីក្រូមកខូចអស់ហ្មងហើយបើតាមពូបើនិយាយរួមខ្ញុំតាំងពីចាក់មីក្រូហ្មងខ្ញុំទៅឈូសឆាយតាអាចាស់នោះមួយទេអានេះខ្ញុំទិញក្រែងមិនទាន់បានហើទេអញ្ចឹងបាទអញ្ចឹងតាំងពីចាក់មកតាំងពីជំនាន់តាខ្ញុំម៉េះឥឡូវបាទតាំងពីជំនាន់នោះម៉េះហើយមីក្រូបញ្ជូរនេះសិតតែប្រើកាទាំងអស់ប្រើកាទាំងអស់អញ្ចឹងអត់ទាន់មានខូចណាមួយទេលពៅឯងខូចដែរបើនៅយើងទៅតាខូចទៅយើងឆេះអណ្ដាតទៅយើងទៅផ្លាស់អណ្ដាតភ្លាមទៅយកមកដាក់ភ្លាមទៅអត់ឲ្យនៅយូរទេទីអត់ថាឆេះថ្ងៃហ្នឹងស្អែកឡើងយើងទៅយកទៅធ្វើឲ្យអរថាតនេះយកទៅធ្វើឲ្យអត់ຕົកយូរទេការពីគីឡូថាមនុស្សវារវល់អីហើអីទៀតកុំឲ្យវាពិបាកអញ្ចឹងណាចាហ្នឹងហើយហើយជំើខ្ញុំយកអំភ្លីអាចាស់ខ្ញុំឲ្យមើលមួយអំភ្លីអាចាស់ហ្មេចវិញលោកពូសវកចាស់អានេះខ្ញុំទៅទិញក្រោយនៅបើខ្ញុំចាក់តាំងវិជំនន់រដ្ឋកម្ពុជាមកខ្ញុំចាក់អានេះទេចាក់អំភ្លីឡើងកថាដល់ប៉ាន់គ្រឿងថ្មីគ្រឿងវាខ្ញុំទុំផ្លាស់ធ្វើថ្មីទៀតនេះអានេះអាហ្នឹងប្រើកៅដល់ពូប្រើកៅទាំងអស់អាហ្នឹងខ្លាំងលឺជាងគេទៀតខ្ញុំទុំតម្លើងបានដាក់បញ្ចូលដុំភ្លើងមួយទៀតអាហ្នឹងតាំងពីជំនាន់ចាស់លើកមុនបាទជំនាន់ចាស់លើកមុនហ្មងអាហ្នឹងតាំងពីជំនាន់រដ្ឋកម្ពុជាគេប្រើបានទៀតណាបាទប្រើបានទៀតបាទខូចទៅយើងទៀតមានឲ្យខូចខ្លាំងទេគ្រាន់តែថាយើងចាក់ដៃយើងតាខោយឲ្យគឺយើងទៅឈូសចោលហ្មងបាទឈូឆោតឲ្យជាងរៀបថ្មីទៀតជាងរៀបថ្មីអស់ប្រហែលដែររៀបថ្មីគាត់ណាត់ខាមករៀបឲ្យនឹងវាចូលបើនិយាយរួមទៅល្វាក់ប្រហែលវាទៅមានធ្ងន់ធ្ងរមកនោះជូនកាជាងវាទុករបស់យើងអាចាស់អាណាល្អទៅទុកខ្លះទៅអាណាខូចទៅបដាច់ចោលទៅអស់ប្រហែល300,000អីនឹងទេបាទបាទប្រើបានទៀតហើយស្រួលដែរអញ្ចឹងបាទវាមិនមែនទៅឈូសបោះចោលទាំងអស់ទេជាងជូនកាយើងអត់សូវមានលុយកាក់អញ្ចឹងគេຕົកអាណាដូចថាអាចប្រើបានគេຕົកនៅនឹងទៅអាណាវាឆេះអ៊ីសេឆេះអីខូចទិញទួយទៅគេដោះកវាត់ចោលទៅគេគិតគុណលុយតាមវានោះហើយបាទតាមគ្រឿងនោះទៅអស់ប្រហែលគេគិតតាមនោះហើយចាហើយអញ្ចឹងខ្ញុំឲ្យបានដឹងហើយលពូចាខ្ញុំអរគុណលពូមែនតើបងសំជាខ្ញុំអត់រើលពូទេមិនដឹងត្រូវអ្នកណាទេនៅក្នុងភូមិហ្នឹងមានណាអ្នកដឹងទេពូអីមានតែលពូទេដែលមានហ្នឹងហើយដឹងព្រោះខ្ញុំព្រមមានណាតាំងពីទៀបមកឡើងដល់ខ្ពស់ចាពូអីតាំងពីយើងកាលនោះយើងបើនិយាយរួមទៅមីក្រូកាលនោះជំនាន់នោះរៀបរៀងធូរថ្លៃវាគ្រឿងវានៅធូរចាដល់ឥឡូវវាគ្រឿងកាន់តែឡើងជាងក៏ទាកាន់តែឡើងដែរអញ្ចឹងវាពិបាកអញ្ចឹងហើយមេក្រូបើតាមពូដឹងអត់មានអ្នកលក់ច្រើនឬមួយក៏យ៉ាងណាលោកពូមានលក់ក្រែលដែរប៉ុន្តែជាងខ្លះជាងរៀបមិនល្អអញ្ចឹងដែរជាងណាគេរៀបទៅទឹកដៃគេល្អល្អទៅអញ្ចឹងណាចាអាខ្លះគេអត់ចេះដឹងជាងទឹកដៃវាមិនល្អអញ្ចឹងចេះតែទៅរៀបទៅចាអាខ្លះគេដឹងទៅហេជាងនោះរៀបទឹកដៃល្អយកតែបើកធានាគាត់ធានាឲ្យមកស្អាតឲ្យយ៉ាងទៅអញ្ចឹងមីក្រូលពូមានការធានាអីដែរលពូមីក្រូខ្ញុំបើនិយាយរួមទៅគាត់ទិញមកហ្នឹងមានធានាគាត់ថាបើខូចចាំគាត់ថាឥឡូវគាត់ថាដូចតែធានាចោលថាខូចទិញទួចអីភ្លាមភ្លាមអញ្ចឹងគាត់យកទៅអត់គិតលុយទេគាត់ធ្វើឲ្យទៀតអញ្ចឹងទៀតដូចថាយើងបើកទៅសម្លេងដូចមិនស្រួលមិននេះល្អល្អអីអញ្ចឹងទៅយកទៅភ្លាមយកទៅគាត់សរេឲ្យហើយហើយនងហើយមួយទៀតឲ្យខ្ញុំទៅសើអំភ្លៃលពូនេះឃើញសវលគ្នាអូធ្ងន់នងហើយអាសវលអានោះធ្ងន់ជាងអានោះទៀតអានោះខ្ញុំវាតម្លើងដុំចឹងបានថ្លៃថ្លៃដែរនងប្រើតាំងពីរដ្ឋកម្ពុជាមកបាទអានោះឲ្យអត់ខូច43 44បាទខ្ញុំប្រើនងហើយ44ឆ្នាំបាទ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 អានោះធ្ងន់ណាធ្ងន់ជាងអានោះទៀតវាព្រួយប្រើដុំវាខ្លាំងហើយមើលទៅអានឹងវានិយាយរួមប៉ុណ្្នឹងមែនប៉ុនយកទៅចាក់ឆាងពីក៏បានដែរចេញបានដែរបាទអានឹងយកទៅឆាងបាទធ្ងន់ណាអានឹងហើយមើលទៅសម្បល់ពណ៌ខៀវតានេះមានឆ្នាំវាជាប់នៅនឹងតិចតិចដែរឆ្នាំសឹកអូវា43ឆ្នាំបាទយូរហើយបងប្អូនបាទបាទ43ឆ្នាំវាចាស់ចឹងខ្ញុំអូបងខ្ញុំទៀតអំភ្លីនេះ
អំភ្លៃហ្នឹងបើនិយាយរួមណាជំនួសវាចូលពីតោហើយអំភ្លៃហ្នឹងតាំងពីតោបងខ្ញុំមកឥឡូវតោមកដល់ខ្ញុំទៀតអំភ្លៃហ្នឹងតោហើយបាទពីតោហើយអំភ្លៃហ្នឹងទៀតអំភ្លៃនេះហើយអញ្ចឹងខ្ញុំសប្បាយចិត្តមែនទែនបានជួបលពូមកថ្ងៃនេះដែលថាមកបានដូចថាអត់ខកបំណងចាហើយអញ្ចឹងជាចុងក្រោយនេះនាងខ្ញុំសូមថ្លែងកំណរគុណទៅដល់ប្រមាបងប្អូនអ៊ំពុំេងដែលកំពុងទស្សនាផ្ទាល់នេះដោយសារបានបនគុណគាត់បានជួយទស្សនាបានជួយចុចឡាចបានជួយแชร์បានជួយខមមិនបរឹងស្មារតីខ្ញុំកន្លងមករហូតបានជួយស្ថាបនាខ្ញុំដូច្នោះហើយក៏សូមជូនបនទៅដល់ប្រមាបងប្អូនអ៊ំពុំេងដែលកំពុងទស្សនាផ្ទាល់នេះសូមជូនបនគាត់ឲ្យគាត់បានមគ្គផលកសោផលបនឲ្យបានស្មើស្មើខ្ញុំដែរចាហើយមួយទៀតនឹងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសកុសឆ្គងទាំងឡាយណាដែលនឹងខ្ញុំនិយាយស្ដីទៅក្រែងលោវាមានការលើសលួសមិនសមរម្យដូចណាក្ដីសូមបងប្អូនពុកម៉ែអ៊ំពុំមីងជួយខន្តីអភ័យទោសដល់រូបនឹងខ្ញុំឌីណាផងចាហើយវីដេអូនឹងខ្ញុំថ្ងៃនេះដល់ជាទីកិច្ចបញ្ចប់ហើយអញ្ចឹងនឹងខ្ញុំសូមអរគុណសូមជម្រាបលាចាហើយលពូមួយក៏សូមអរគុណលពូដែរក៏សូមជម្រាបលាលពូតែប៉ុណ្ណេះតែបើសិនជាអ្នកមីងគាត់បានឃើញវីដេអូនេះហើយគាត់មានយោបល់ថាយ៉ាងណាគាត់សម្រេចនៅយ៉ាងណាយ៉ាងណានៅលើអ្នកមីងដែលគាត់ជាម្ចាស់ជំនួយអញ្ចឹងហើយខ្មួយក៏មិនទាន់ថាត្រូវទិញមួយណាឬមួយក៏អត់ទិញខ្មួយមិនអាចឲ្យសន្និដ្ឋានបានទេលពូណាអញ្ចឹងយ៉ាងណាយ៉ាងណាចាំឲ្យខ្មួយតំណាក់តំណងមកខាងលពូបន្តទៀតបាទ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 ហើយបើសិនជាអើយយ៉ាងណាយ៉ាងណាមកដល់ផ្ទះទៀតបាទតែបើយ៉ាងណាយ៉ាងណាព្រោះអីវាទៀងណាលពូដូចខ្មួយមានខ្លាំងចាំអញ្ចឹងខ្មួយអរគុណច្រើនពូណាមួយជំរាបលាទៅលពូទៅប៉ុណ្ណេះហើយជូនបើលពូមានសុខភាពល្អសំណាងល្អគ្រប់គ្រប់ពេលហើយឲ្យលពូហើយជូនបើលពូបានទទួលជោគជ័យគ្រប់ភារកិច្ចការងារហើយមួយទៀតសូមជូនបើដោយលពូថាឲ្យគេរើមីក្រូឲ្យបានច្រើនប៉ុន្តែរើរបៀបការបងប្អូនមែនបងណាហើយគាត់ទៅចាយអួនណាគាត់ឲ្យគេងប់ហ្នឹងគាត់ក្រៅពីសពមានមកកូនលពូណាបាទបាទអញ្ចឹងជូនបើលពូរើប្រាក់ចំណូលឲ្យបងប្អូនរើលពូចាក់មីក្រូឲ្យបានច្រើនណាពូណាហ្នឹងហើយក្រៅពីបនសពបងបនសពបែរហ្នឹងទៅរៀងមិនសូវស្រួលចិត្តណាពូទីចាក់មីក្រូតែបើបនទៅរោងការឬមួយក៏ទៅវិច័យ4យើងសុវ័យមែនណាពូឃើញគេសុវ័យមែនដល់ពេលយើងទៅរោងបនឃើញគេសែតគេយំគេកាត់ទុកខ្ញុំជឿថាលពូហ្នឹងហើយដល់ព្រួចព្រួចអញ្ចឹងអញ្ចឹងជូនបើលពូទៅរោងបនរោងការបានហើយចាំអរបងប្អូនខ្ញុំនិយាយលេងណាបងប្អូនណាហើយបើសិនជាមានលួសខុសកើងយ៉ាងណាយ៉ាងណាគឺសូមខន្តីអភ័យទោសដល់រួមខ្ញុំលីណាផងចាអញ្ចឹងវីដេអូនេះខ្ញុំដល់ទីកិច្ចបញ្ចប់ហើយនឹងខ្ញុំសូមអរគុណសូមជម្រាបលាថា